ជម្រាបសួរបងប្អូនទាំងអស់គ្នាពេលនេះសូមស្វាគមន៍មកកាន់កម្ពីគំនិតនេះគឺជាវីដេអូភាគទី6ហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំលើកយកទស្សនៈគំនិតមួយដែល Steve Jobs គាត់បាននិយាយថាវិធីសាស្ត្រតែមួយគត់ដើម្បីធ្វើការងារដែលអស្ចារ្យបានគឺត្រូវស្រឡាញ់អ្វីដែលខ្លួនកំពុងធ្វើដែលភាសាអង់គ្លេសនិយាយថា The only way to do great work is to love what you doចំពោះគំនិតនេះ Steve Jobs គាត់បានសង្កត់ធ្ងន់ថាក្តីស្រឡាញ់នេះគឺជាគន្លឹះដ៏សំខាន់មួយក្នុងការបំពេញការងារឲ្យទទួលបានលទ្ធផលអស្ចារ្យប្រសិនបើយើងមិនដាក់ចិត្តស្រឡាញ់ចំពោះការងារដែលកំពុងធ្វើទេយើងក៏នឹងបាត់បង់អារម្មណ៍ផ្ដោតលើការងារចំណាយពេលវេលាមិនចំគោលដៅគ្មានភាពច្នៃប្រឌិតនិងគ្មានថាមពលក្នុងការបំពេញការងារដើម្បីបង្កើតលទ្ធផលល្អប្រសើរបាននោះទេការដាក់ក្តីស្រឡាញ់លើការងារនេះមិនត្រឹមតែបង្ហាញតែយើងកំពុងតែធ្វើការប៉ុណ្ណោះទេប៉ុន្តែថែមទាំងបណ្ដុះកម្លាំងជំរុញចិត្តយើងឲ្យចេះច្នៃប្រឌិតប្រឹងប្រែងបំពេញការងារនិងតស៊ូមិនចុះចាញ់មិនបោះបង់ការងារដោយសារតែបញ្ហាប្រឈមនិងភាពលំបាកចំពោះមុខនោះឡើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីសារៈសំខាន់និងអត្ថន័យនៃការដាក់ចិត្តស្រឡាញ់ចំពោះការងារនេះចំពោះសារៈសំខាន់ទី1ចិត្តស្រឡាញ់គឺជាប្រេងឥន្ធនៈបញ្ឆេះចំណង់ឆន្ទៈមានន័យថានៅពេលដែលយើងស្រឡាញ់អ្វីដែលយើងធ្វើយើងនឹងប្រឹងផ្ដោតអារម្មណ៍ប្រមូលកម្លាំងកាយកម្លាំងចិត្តនិងចំណាយពេលវេលាយ៉ាងច្រើនក្នុងការបំពេញការងារនោះការដាក់ចិត្តស្រឡាញ់ចំពោះការងារនេះវានឹងជួយយើងឲ្យមានភាពច្នៃប្រឌិតទទួលបានគុណភាពការងារហើយនឹងជាផ្នែកមួយនៃអត្តសញ្ញាណរបស់យើងផងដែរមនុស្សដែលមានចិត្តស្រឡាញ់ការងារច្រើនតែធ្វើការងារលើសពីការរំពឹងទុកជានិច្ចហើយនឹងធ្វើការងារដោយមិនចេះនឿយហត់នោះឡើយពួកគេធ្វើការងារមិនដើម្បីតែប្រាក់ចំណូលនោះទេប៉ុន្តែពួកគេធ្វើការងារដោយសារតែពួកគេមានការសប្បាយចិត្តហើយដើម្បីទទួលបានអត្ថន័យជីវិតនិងភាពជោគជ័យផ្ទាល់ខ្លួនផងដែរសារៈសំខាន់ទី2ចិត្តស្រឡាញ់គឺជាកម្លាំងចិត្តចំណុចនេះមានន័យថានៅពេលដែលយើងរីករាយនឹងការងារភាពរីករាយនោះហើយដែលជួយយើងឲ្យមានកម្លាំងចិត្តបន្តការងារដោយឥតឈប់ឈរហើយក្តីស្រឡាញ់នេះគឺជាប្រភពនៃកម្លាំងចិត្តដ៏រឹងមាំក្នុងការប្រឈមមុខដោះស្រាយរាល់ឧបសគ្គនានាដែលយើងជួបដោយឡែកចំណុចទី3ចិត្តស្រឡាញ់គឺជាកម្លាំងតស៊ូចំណុចនេះបានសេចក្តីថាមិនថាយើងស្ថិតនៅក្នុងវិស័យណាឡើយយើងតែងតែជួបបញ្ហាដូចជាការបរាជ័យការរិះគន់ការស្ដីបន្ទោសការមិនផ្ដល់តម្លៃនិងការមើលងាយជាដើមមនុស្សដែលមិនដាក់ចិត្តស្រឡាញ់នឹងអ្វីដែលពួកគេធ្វើច្រើនតែឆាប់បោះបង់នៅពេលដែលជួបឧបសគ្គប៉ុន្តែចំពោះអ្នកដែលស្រឡាញ់ការងារតែងតែមានភាពអត់ធ្មត់តស៊ូនិងខិតខំប្រឹងប្រែងកាន់តែខ្លាំងឡើងជាងមុននៅពេលដែលពួកគេជួបបញ្ហាចិត្តស្រឡាញ់នាំឲ្យយើងបន្តរក្សាគោលបំណងសកម្មភាពនិងក្តីសង្ឃឹមជាប់ជានិច្ចទោះបីជាយើងបានជួបបញ្ហាកម្រិតណាក៏ដោយនៅពេលដែលយើងដាក់ចិត្តស្រឡាញ់ការងារខ្លាំងក្លាបញ្ហាលំបាកមិនមែនជាមូលហេតុដែលធ្វើឲ្យយើងបោះបង់ការងារនោះឡើយដោយឡែកចំណុចទី4ចុងក្រោយដែលជាសារៈសំខាន់នោះគឺចិត្តស្រឡាញ់គឺជាភាពច្នៃប្រឌិតចំណុចនេះបានសេចក្តីថាមនុស្សដែលមានភាពច្នៃប្រឌិតគឺជាមនុស្សដែលមានការយកចិត្តទុកដាក់ខ្ពស់ហ៊ានដាក់បេះដូងដាក់ភាពរីករាយនិងដាក់ក្តីស្រឡាញ់ចំពោះអ្វីដែលកំពុងតែធ្វើនោះឯងចិត្តស្រឡាញ់នេះតែងតែបង្កើតនៅរូបភាពស្រមើស្រមៃគំនិត
កែច្នៃនិងភាពប៉ិនប្រសប់ចំពោះការងារដែលខ្លួនកំពុងតែធ្វើផងដែរអញ្ចឹងសរុបសេចក្តីមកទស្សនៈគំនិតរបស់ Steve Jobs នេះគឺជាសាររំលឹកដាស់តឿនដ៏ល្អបំផុតមួយសម្រាប់យើងឲ្យដឹងថាការងារដ៏អស្ចារ្យសម្រេចបានមកពីចិត្តស្រឡាញ់ការងារនេះឯងនៅពេលដែលយើងស្រឡាញ់អ្វីដែលយើងធ្វើយើងនឹងក្លាយជាមនុស្សច្នៃប្រឌិតមនុស្សអត់ធ្មត់មនុស្សមានភាពស្ទាត់ជំនាញនិងយើងនឹងមានអារម្មណ៍សប្បាយចិត្តច្រើនជាងមុនអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាវានឹងបានជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់វីដេអូរបស់ខ្ញុំចាំជួបគ្នាជាមួយនឹងវីដេអូភាគក្រោយបន្តទៀតសូមអរគុណ